ធ្វើហ្នឹងការងារមានតែប៉ុណ្្នឹងហើយបើធ្វើអស់ឯងមានអីធ្វើឆ្លងដែរវៃនេះវៃតាមធ្វើរត់ទៀតដល់បោះមេធ្វើផងអត់មានធ្វើអស់មានតូចទៀតណាអត់បានមកទៀតទេបងចាំជឿទីណាការងារមានតែប៉ុណ្្នឹងទីអត់ស៊ីយ៉ាងណាបងហ៊ឹមទីទីមកជឿនឹងខាងជឿនគេទេចិត្តដល់ម៉ោងធ្វើការទេហើយ